របៀបដំណើរការប័ណ្ណឥណពន្ធឬប័ណ្ណឥណទានតាមរយៈ Oriental Mobile App។ ដើម្បីដំណើរការប័ណ្ណឥណពន្ធឬប័ណ្ណឥណទានបានជាដំបូងលោកអ្នកត្រូវបើកដំណើរការកម្មវិធី Oriental Mobile ក្នុងទូរស័ព្ទដៃរបស់លោកអ្នកជាមុនសិនបន្ទាប់មកចុចលើមុខងារប័ណ្ណជ្រើសរើសប័ណ្ណដែលលោកអ្នកត្រូវបើកដំណើរការចុចលើប៊ូតុងដំណើរការប័ណ្ណសូមកំណត់លេខសម្ងាត់6ខ្ទង់សម្រាប់ដំណើរការប័ណ្ណបញ្ជាក់លេខសម្ងាត់6ខ្ទង់ម្ដងទៀតចុចលើសញ្ញា tick ដើម្បីធ្វើការយល់ព្រមតាមលក្ខខណ្ឌនានាត្រូវអនុវត្តរួចចុចលើប៊ូតុង confirm ដើម្បីបើកដំណើរការប័ណ្ណសូមវាយបញ្ចូលពាក្យសម្ងាត់4ខ្ទង់សម្រាប់បញ្ជាក់ប្រតិបត្តិការការបើកដំណើរការប័ណ្ណរបស់លោកអ្នកទទួលបានជោគជ័យ ធនាគារអូរៀនថលដែលលើសពីធនាគារធម្មតា។